ល្បិចថៃជាមេរោគមហារីកដែលកំពុងតែស៊ីសាច់ខ្មែរស្វែងយល់ពីសង្គ្រាមលាក់មុខដើម្បីការពារជាតិមុនកុំឲ្យយឺតពេកសូមគោរពជំរាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Page TikTok OSLNN ដែលជាប្រភពព័ត៌មានស្នេហាជាតិដែលនិយាយអំពីព្រឹត្តិការណ៍ជាតិនិងអន្តរជាតិហើយនឹងការពារសិទ្ធិខ្មែររបស់យើងទាំងអស់គ្នាពុកម៉ែបងប្អូនតើពុកម៉ែបងប្អូនដឹងទេថាខណៈដែលយើងកំពុងតែរស់នៅដោយសុខសន្តិភាពក៏មានមេរោគមួយកំពុងតែស៊ីសាច់ខួរឆ្អឹងជាតិរបស់យើងដោយស្ងាត់វាមិនមែនជាក្របរំសាវឬកងទ័ពដែលមើលឃើញនឹងភ្នែកនោះទេពុកម៉ែបងប្អូនតែវាជាល្បិចសង្គ្រាមលាក់មុខរបស់ថៃដែលកំពុងតែវាយប្រហារខ្មែរយើងទាំងមូលយ៉ាងសាហាវឃោឃៅអញ្ចឹងទៅពុកម៉ែបងប្អូនហើយនៅក្នុងឆ្នាំ2025 2026នេះចំនួនព្រំដែនកម្ពុជាថៃបានផ្ទុះឡើងយ៉ាងខ្លាំងក្លាដែរដោយថៃវាបានឈ្លានពានទឹកដីខ្មែរបំផ្លាញភូមិខ្មែរស្រែចម្ការនិងធ្វើឲ្យពលរដ្ឋខ្មែរយើងរាប់ពាន់នាក់ត្រូវបានភៀសខ្លួនប៉ុន្តែលើពីនេះទៅទៀតគឺល្បិចលាក់កំបាំងដែលថៃវាប្រើដើម្បីបំបាក់ស្មារតីរបស់យើងពុកម៉ែបងប្អូនថ្ងៃនេះយើងខ្ញុំនឹងនិយាយអំពីបញ្ហាដ៏សំខាន់មួយដែលកំពុងតែប៉ះពាល់ដល់ជាតិរបស់យើងដែរព្រមទាំងស្រាយពីល្បិចរបស់ចៅសៀមទាំងនេះឲ្យបានលម្អិតដោយផ្អែកទៅលើស្ថានភាពជាក់ស្ដែងដើម្បីឲ្យពុកម៉ែបងប្អូនបានយល់កាន់តែដឹងច្បាស់និងរួមគ្នាបង្ការទប់ស្កាត់ទាំងអស់គ្នាកុំឲ្យមេរោគនេះស៊ីដល់ខួរឆ្អឹងទើបយើងអាចដឹងខ្លួននិងការពារទាន់ពេលវេលាសូមតាមដានទាំងអស់គ្នាដើម្បីយល់ដឹងនិងការពារជាតិនេះទាំងអស់គ្នាពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនចូលចិត្តសូមជួយលើកទឹកចិត្តដោយការចែកម្លែកនិង Subscribe Follow ឲ្យម្នាក់មួយផងពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាយើងបានដឹងហើយថាចំនួនព្រំដែនកម្ពុជាបានផ្ទុះឡើងតាំងពីខែកក្កដាឆ្នាំ2025នៅតំបន់ប្រាសាទព្រះវិហារនិងតំបន់ផ្សេងទៀតនៅតាមបន្ទាប់ព្រំដែនបើយោងតាមប្រភពពី Wikipedia និងសារព័ត៌មានអន្តរជាតិដូចជា Reuters និង Al Jazeera ចំនួននេះបានបណ្ដាលឲ្យមានការប៉ះទង្គិចគ្នារវាងយោធាយ៉ាងខ្លាំងក្លារួមទាំងមានការបាញ់ប្រហារទម្លាក់គ្រាប់បែកនិងការប្រើប្រាស់យន្តហោះចម្បាំងពីភាគីថៃរហូតដល់ខែធ្នូឆ្នាំ2025ទើបមានកិច្ចព្រមព្រៀងបទឈប់បាញ់គ្នាជាលើកទី2ប៉ុន្តែក៏នៅតែមានការចោទប្រកាន់គ្នាទៅវិញទៅមកអំពីការរំលោភបំពានផងដែរពុកម៉ែបងប្អូនហើយសហរដ្ឋអាមេរិកក៏បានសន្យាផ្ដល់ជំនួយ$45 លានដែរដើម្បីជួយស្ថានភាពព្រំដែននិងបោសសម្អាតមីនប៉ុន្តែស្ថានភាពនេះក៏នៅតែមានភាពតានតឹងតែនេះគឺជាប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនត្រូវតែដឹងដើម្បីយល់ពីហេតុការណ៍ជាក់ស្ដែងនេះឥឡូវយើងងាកមកមើលល្បិចរបស់ថៃដែរដូចជាមេរោគមហារីកនេះអញ្ចឹងពុកម៉ែបងប្អូនដោយយើងខ្ញុំនឹងពន្យល់ឲ្យបានច្បាស់លម្អិតបន្តិចដោយបន្ថែមទៅលើឧទាហរណ៍ពីព្រឹត្តិការណ៍ពិតៗផងដែរហើយទី1នោះគឺការធ្វើសង្គ្រាមក្រោមរូបភាពមិនមែនជាសង្គ្រាមការឈ្លានពានថៃវាបានប្រើប្រាស់កងទ័ពវាយចូលដោយផ្ទាល់ដើម្បីឲ្យអន្តរជាតិចោទថាជាឈ្លានពាននោះទៀតទេជាអ្នកឈ្លានពាននោះទៀតទេតែវាបានប្រើល្បិចរំខានតូចតាចដើម្បីបង្កឲ្យយើងនឹងធុញទ្រាន់និងធ្វើសកម្មភាពមុនអីចឹងទៅពុកម៉ែបងប្អូនឧទាហរណ៍ដូចជានៅតំបន់ប្រាសាទព្រះវិហារនិងខេត្តឧត្តរមានជ័យខេត្តបន្ទាយមានជ័យជាដើមថៃវាបានដាក់កុងតឺន័រនិងបន្លាលួសដើម្បីរារាំងប្រជាពលរដ្ឋខ្មែរយើងមិនឲ្យត្រឡប់ទៅផ្ទះវិញបានដូចដែលបានរាយការណ៍ទៅលើបណ្ដាញសង្គម X Twitter និងពីអ្នកសារព័ត៌មានដូចជាខ្មែរផុស24ម៉ោងជាដើមពុកម៉ែបងប្អូនហើយដូចនៅក្នុងខែកក្កដាឆ្នាំ2025កន្លងទៅអញ្ចឹងដោយមានការប៉ះទង្គិចគ្នាដូចតែជាប់គ្នាដែលធ្វើឲ្យកងទ័ពខ្មែរយើងត្រូវតែការពារក៏ប៉ុន្តែពួកថៃវាបានអះអាងថាវាជាអ្នកការពារខ្លួនវាទៅវិញពុកម៉ែបងប្អូនហើយលទ្ធផលដែលថៃវាធ្វើបែបនេះគឺអន្តរជាតិជាអង្គការសហប្រជាជាតិអាស៊ានពិបាកនឹងចោទប្រកាន់ថៃថាជាអ្នកឈ្លានពានណាប៉ុន្តែបើសិនជាខ្មែរយើងឆើឆាវថៃវានឹងចំណេញហើយពុកម៉ែបងប្អូនដោយសារតែវាអាចគេចពីការទទួលខុសត្រូវពីលើកមុនផងហើយអាចប្រែពីសទៅខ្មៅពីខ្មៅទៅសជាដើមឬក៏អាចប្រែក្លាយខ្មែរយើងនឹងទៅជាភាគីខុសខាតបានដែរពុកម៉ែបងប្អូនព្រោះនេះជាល្បិចដែលថៃវាបានប្រើតាំងពីចំនួនព្រំដែននៅក្នុងឆ្នាំ2008រហូតឆ្នាំ2011ហើយឥឡូវរហូតមកដល់ឆ្នាំ2025-26នេះទៀតពុកម៉ែបងប្អូននេះគឺជាចំណុចទី1ហើយចំណុចទី2គឺរុញខ្មែរយើងនឹងឲ្យដើរផ្ទុយពីនិន្នាការដោះស្រាយរបស់ពិភពលោកទៅវិញដោយគោលដៅធំរបស់ថៃនោះវាចង់ឲ្យអន្តរជាតិឬក៏អ្នកជួយទាំងអស់ហ្នឹងដកដៃចេញពីចំនួននេះដើម្បីឲ្យថៃវាអាចចាត់ការខ្មែរយើងតែម្នាក់ឯងចឹងទៅពុកម៉ែបងប្អូនវិធីដែលថៃវាប្រើរុញខ្មែរយើងឲ្យប្រឆាំងជាមួយនឹងអន្តរជាតិដោយមិនដឹងខ្លួនណាពុកម៉ែបងប្អូនដូចជាការធ្វើឲ្យយើងគិតថាការជួយពីអន្តរជាតិឬការអន្តរាគមន៍របស់មហាអំណាចឬក៏នៅក្នុងតំបន់នោះគឺសុទ្ធតែគ្មានប្រយោជន៍ឬក៏ស៊ីពេលវេលាយូរចឹងទៅប៉ុន្តែតាមពិតខ្មែរយើងកំពុងតែដើរទៅលើផ្លូវត្រឹមត្រូវដោយមានសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតរបស់យើងគាត់បានអំពាវនាវឲ្យដោះស្រាយតាមច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងទ្វេភាគីឬក៏កិច្ចព្រមព្រៀងផ្សេងៗតទៀតឬកិច្ចព្រមព្រៀងផ្សេងៗទៀតអញ្ចឹងទៅពុកម៉ែបងប្អូនហើយបើយោងតាមសេចក្តី
ថ្លែងការណ៍ការពីខែធ្នូឆ្នាំ2025របស់អាស៊ាននិងសហរដ្ឋអាមេរិកការដោះស្រាយដោយសន្តិវិធីគឺជានិន្នាការរបស់ពិភពលោកដែរប៉ុន្តែថៃវាបានបដិសេធការចរចាជាច្រើនដងជាច្រើនសារដែរដូចជាការថ្លែងការណ៍របស់នាយករដ្ឋមន្ត្រីអនុទីនចាំផ្ទះហ្នឹងដែលវាបាននិយាយថាមិនមានការចរចាអ្វីទៀតទេនៅក្នុងខែធ្នូឆ្នាំ2025នោះហើយបើយើងលងនឹងល្បិចនេះអន្តរជាតិនឹងដកខ្លួនហើយហើយនឹងចំណេញទៀតអញ្ចឹងទៅពុកម៉ែបងប្អូននេះគឺជាចំណុចទី2ហើយចំណុចទី3គឺសារនយោបាយវាយប្រហារផ្លូវចិត្តឲ្យបាក់ស្បាតដោយថៃវាបានប្រើសារនយោបាយដើម្បីវាយប្រហារចិត្តសាស្ត្រដូចជាសេចក្តីថ្លែងការណ៍ពីក្រមពួកមេដឹកនាំគណៈបកភូមិចៃរបស់អនុទីននេះវាបានចេញសារមកលក្ខណៈគំរាមថាថៃនឹងមិនហូបរហូតដល់កម្ពុជាស្ដាប់បង្គាប់របស់ពួកវាហើយឲ្យគិតថាមិនមែនជាដៃគូនឹងវាទៀតចឹងទៅពុកម៉ែបងប្អូនដោយថៃវាដើរទៅមុខហើយតែដើម្បីគោលបំណងផ្សព្វផ្សាយរកសម្លេងឆ្នោតតែប៉ុណ្ណោះទេពួកវានេះគឺប្រើសារនយោបាយចិត្តសាស្ត្រមកលើកម្ពុជារបស់យើងដោយនៅក្នុងខែធ្នូឆ្នាំ2025អនុទីនវាបាននិយាយថាដោយនៅក្នុងខែធ្នូឆ្នាំ2025អនុទីនក៏វាបាននិយាយថាគ្មានកិច្ចព្រមព្រៀងបទឈប់បាញ់នោះទេពុកម៉ែបងប្អូនទោះបីមានការអំពាវនាវពីអន្តរជាតិក៏ដោយបើយើងស្ដាប់គេនិយាយហើយកុំអាភ័យស្លន់ស្លោពុកម៉ែបងប្អូនត្រូវតែគិតមើលសិនថាតើវាអាចទៅរួចនៅក្នុងកម្រិតណាពាក្យខ្លះល្អស្ដាប់ណាស់ប៉ុន្តែវាគ្រាន់តែជាល្បិចរកសម្លេងឆ្នោតនិងបំបាក់ស្មារតីជាតិរបស់យើងប៉ុណ្ណោះពុកម៉ែបងប្អូនបើគេធ្វើបានពិតមែនគឺពួកគេធ្វើយូរហើយប៉ុន្តែតាមពិតថៃវាកំពុងតែប្រឈមនឹងសម្ពាធពីអាស៊ាននិងសហរដ្ឋអាមេរិកឬក៏ចិនផងដែលបានមកជួយកម្ពុជាយើងឧទាហរណ៍ជាក់ស្ដែងនៅក្នុងខែមករាឆ្នាំ2025នេះសហរដ្ឋអាមេរិកនិងមិត្តចិនបានផ្ដល់ជំនួយដើម្បីស្ថិរភាពព្រំដែនបង្ហាញថាកម្ពុជាយើងមិនឯកោនោះទេពុកម៉ែបងប្អូននេះគឺជាចំណុចទី3ហើយចំណុចទី4នោះគឺឲ្យប្រជាជនយើងបង្កជាបរិយាកាសមិនអំណោយផលដល់រដ្ឋាភិបាលរបស់យើងតែម្ដងពេលនេះគេមិនចាំបាច់ចង់ឲ្យយើងប្រឆាំងរាជរដ្ឋាភិបាលយើងពេញមុខពេញមាត់នោះទេឲ្យតែរំខានកុំឲ្យរាជរដ្ឋាភិបាលយើងធ្វើការដោយស្រួលពេកទៅបានហើយហើយវាចង់ទិញពេលវេលា2ដើម្បីធ្វើរឿងគឺឲ្យចំនួននេះអូបអនឡាញកាន់តែយូរទៅបែងចែកលេងដាច់អាចនឹងផ្លាស់ប្ដូរស្ថានភាពបាននឹងធ្វើឲ្យប្រជាជនខ្មែរយើងអស់ភាពអត់ធ្មត់អស់ភាពគាំទ្រនឹងមេដឹកនាំរបស់យើងនៅតាមបន្តព្រំដែនដូចជានៅភូមិព្រៃច័ន្ទហើយក៏បានឈ្លានពាននឹងដាក់រនាំងនិងបានធ្វើឲ្យប្រជាជនយើងរាប់ពាន់អ្នកត្រូវភៀសខ្លួនដូចជារបាយការណ៍បានរាយការណ៍នៅក្នុងបណ្ដាញសង្គមព័ត៌មានជាច្រើនមកហើយពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនយើងរំខានដល់រាជរដ្ឋាភិបាលមិនឲ្យធ្វើការងារសួរនីតិវិធីនឹងយឺតហើយថៃវាក៏ចំណេញដោយបានផ្លាស់ស្ថានភាពបានហើយកាន់តែពិបាកស្រោចស្រង់ទៅវិញទេពុកម៉ែបងប្អូនក៏ប៉ុន្តែសម្ដេចហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរបស់យើងបានអំពាវនាវឲ្យខ្មែរយើងមានការរួបរวมជាតិនិងបានថ្លែងអំណរគុណដល់ប្រជាពលរដ្ឋដែលបានបរិច្ចាគជួយដល់នាយទាហានវរៈកងទ័ពវរៈនគរបាលជាតិបានបង្ហាញថាកម្ពុជាយើងកំពុងតែរឹងមាំនេះគឺជាចំណុចទី4ដែលថៃវាបានប្រើយុទ្ធសាស្ត្រហើយចំណុចទី5ចុងក្រោយនេះសត្រូវពាក់មុខមិត្តបន្លប់និងបន្លំគ្រប់រូបភាពទាំងអស់ថៃវាលែងប្រើព័ត៌មានคล้ายៗច្រើនទៀតហើយប៉ុន្តែវាបានប្រើចារកម្មសម្ដែងជាមិត្តរបស់យើងជារូបភាពបំផ្លាញយើងដើម្បីបំផ្លាញភាពខាងក្នុងរបស់យើងពុកម៉ែបងប្អូនឧទាហរណ៍នៅលើបណ្ដាញសង្គមអិចជាច្រើនបានមានគណនីខ្លះបានធ្វើជាការគ្រប់គ្រងខ្មែរឬក៏មានគណនី Facebook មួយចំនួនមានគណនីខ្លះធ្វើគ្រប់គ្រងខ្មែរយើងចឹងទៅប៉ុន្តែនៅក្នុងការញុះញង់ឲ្យប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលឬក៏បំបែកបំបាក់សាមគ្គីគ្នារវាងប្រជាជនយើងនិងថ្នាក់ដឹកនាំជាតិរបស់យើងពុកម៉ែបងប្អូនពេលនេះពួកយើងទាំងអស់គ្នាអ្វីដែលជាគេថាពុំកាន់និន្នាការគណៈបកណាមួយយើងទុកមួយ license ប៉ុន្តែយើងទាំងអស់គ្នាត្រូវតែរួបរวมរវាងរាជរដ្ឋាភិបាលរវាងវីរៈកងទ័ពនគរបាលជាតិនិងប្រជាជនបេះដូងខ្មែរជាធ្លុងមួយដើម្បីតម្កល់ប្រយោជន៍ជាតិយើងជាគោលសិនទើបយើងមិនចាញ់បោកគេពុកម៉ែបងប្អូនរឿងនេះនិយាយមិនចេះអស់នោះទេតែសូមពុកម៉ែបងប្អូនមុននឹងជឿអ្វីមួយត្រូវគិតមើលត្រូវស្គាល់អ្នកណាទៅស្គាល់ម្នាក់នោះពីមុនមកទេហើយស្គាល់ច្បាស់ឲ្យអត់ពុកម៉ែបងប្អូនអ្វីដែលគេនិយាយមិនមែនដើម្បីខ្មែរល្អពុតប្រកបនោះទេបើគេជេរយើងត្រួសបែងចែកទេពុកម៉ែបងប្អូនតែបើសិនជានិយាយផ្អែមបង្កប់នៅពឹសពលនេះគឺពិបាកនឹងបែងចែកណាស់នេះគឺជាអ្វីដែលថៃវាបានប្រើល្បិចដើម្បីរំខានពីភាពខាងក្នុងរបស់យើងពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នានៅពេលនេះគេលេងស្នៀតថ្មីឲ្យមានមិនចេះអស់ទេពុកម៉ែបងប្អូនយើងក៏ត្រូវតែយល់ពីស្ថានភាពជាក់ស្ដែងដើម្បីការពារជាតិយើងជាមួយនឹងរាជរដ្ឋាភិបាល
ជាមួយនឹងថ្នាក់ដឹកនាំផ្សេងៗជាច្រើនរូបនៅក្នុងប្រជាជាតិកម្ពុជារបស់យើងពេលនេះមានតែភាពជឿជាក់បន្តការគ្រប់គ្រងទៅលើរាជរដ្ឋាភិបាលនិងវរៈកងទ័ពវរៈនគរបាលជាតិដែលកំពុងតែតតាំងនៅសមរភូមិការពារអធិបតេយ្យភាពជាតិរបស់យើងតែប៉ុណ្ណោះទេទើបអាចយើងបន្តទៅមុខបានតតាំងជាមួយនឹងថៃបានតទៀតពុកម៉ែបងប្អូនល្បិចគេនេះមិនមែនត្រឹមតែយកដើរយើងទេតែគេធ្វើឲ្យយើងបែកបាក់ស្មារតីទៅក្នុងរង្គោះរង្គើយឲ្យយើងនៅឯកានិងបន្ទន់ឆ្អឹងយើងឲ្យងើបលេងរួចលេងកើតតែម្ដងពុកម៉ែបងប្អូនប៉ុន្តែដោយសារមានសម្ដេចថាបតីហ៊ុនម៉ាណែតបានមានប្រសាសន៍ថានេះគឺជាពេលវេលាសម្រាប់កម្ពុជាយើងត្រូវតែពង្រឹងសាមគ្គីភាពជាតិហើយយើងត្រូវតែស្ដាប់និងធ្វើអនុវត្តទៅតាមទើបយើងអាចមានសង្ឃឹមហើយនឹងមានភាពខ្លាំងជាខ្មែររបស់យើងពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនទាំងអស់ប្រយ័ត្នប្រយែងជាពិសេសអ្នកដែលចូលចិត្តមើលព័ត៌មានពួកថៃសូមឲ្យមានការពិចារណាបានខ្ពស់ផងរួមគ្នាដើម្បីការពារជាតិដើម្បីអនាគតដ៏ភ្លឺស្វាងរបស់ប្រជាជនរបស់យើងទាំងអស់គ្នាពុកម៉ែបងប្អូនទីចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានលះបង់ពេលវេលាដ៏មានតម្លៃដើម្បីតាមដាននិងស្ដាប់តាំងពីដើមរហូតដល់ចប់សូមកុំភ្លេចជួយចុច Subscribe Like Share និង Follow ទៅលើ TikTok Channel Page RSLNN និងសូមជួយចែករំលែកវីដេអូនេះឲ្យបានទូលំទូលាយដើម្បីឲ្យពិភពលោកបានដឹងឮផងសូមតាមដាន Channel Page TikTok RSLN សម្រាប់ព័ត៌មានបន្ថែមបើមានចំណុចណាឬលួសនៅក្នុងការវិភាគឬការចែករំលែកខ្វះពាក្យនៅសម្ដីអក្ខរាវិរុទ្ធណាមួយខ្ញុំបាទសូមគោរពអធិស្ឋានទុកជាមុនផងសូមអរគុណជួបគ្នានៅវីដេអូក្រោយពីខ្ញុំ RSLNN